អ៊ុយក្រែនអត់មានសពាវុធអីច្រើនទេក៏ប៉ុន្តែអភិវឌ្ឍខ្លួនរហូតផលិត drone បានមួយឆ្នាំ10លានគ្រឿងដើម្បីយកទៅបាញ់ស្រោចចូលនៅក្នុងដែនអធិបតេយ្យរបស់រុស្ស៊ីវិញឥឡូវនេះគឺបាញ់ដល់ទីក្រុងមូស្គូលែងឲ្យពួកខាងរុស្ស៊ីបានដេកពួនហើយព្រោះអីកំតិចបំផ្លាញអ៊ុយក្រែន4ឆ្នាំហើយអត់ប្រជាពលរដ្ឋណាបានដេកពួនអីទេឥឡូវអ៊ុយក្រែនដាក់ទៅវិញតែម្ដងគឺថាពេលខ្លះម្ដងទៅ1000គ្រឿងបងប្អូនដែលសាកសម័យទេនៅលើមេឃហ្នឹងមានយន្តហោះ drone 1000គ្រឿងចេញទៅក្នុងពេលតែមួយហើយចុះទៅស្រោចដែលពវៀងប្រព័ន្ធរ៉ាដាចាប់ការពារកញ្ជ្រួចចាប់ពណ៌អីរបស់រុស្ស៊ីហ្នឹងគឺវង្វេងវង្វាន់រហូតតតែកំទេចប្រព័ន្ធចាប់រ៉ាដារបស់រុស្ស៊ីហ្នឹងឥឡូវកំពុងតែវិលវល់ព្រោះអី drone ហ្នឹងវាច្រើនពេកដូចថាបាញ់លែងតាន់ហើយមិនមែនអត់ទេរុស្ស៊ីចាប់បាន drone រាប់ពាន់គ្រឿងរបស់រុស្ស៊ីរបស់អ៊ុយក្រែនណាប៉ុន្តែទៅនឹងធ្លាក់ខ្ទេចរោងចក្រផលិតអគ្គិសនីកន្លែងសំខាន់ហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់អីរបស់រុស្ស៊ីដល់ទីក្រុងមូស្គូតែម្ដងអានេះគេហៅថាសាបព្រោះខ្យល់ទៅរមែងទទួលផលជាព្យុះសង្គ្រាឥឡូវមានអ្នកណាគេទៅថ្កោលទោសអ៊ុយក្រែនសហគមន៍អន្តរជាតិគេនាំគ្នារំភើបជំនួសអ៊ុយក្រែនថាសំមុខរុស្ស៊ីចឹងហើយធ្វើបាបគេនោះហួសដល់ពេលឥឡូវគេដាក់ទៅវិញទៅទ្រាំទៅហ៊ានស្លាប់អស់ជាងកន្លះលានរបស់អ៊ុយក្រែនណែរុស្ស៊ីឥឡូវទម្លាក់ខ្ទេចហេដ្ឋារចនាសម្ព័ន្ធអាប្រេងក៏ពិបាកដឹកអារោងចក្រក៏បិទឥឡូវអាប្រព័ន្ធរោងចក្រមួយដែលមានទឹកប្រាក់ប្រហែលជា20,000លានដុល្លារដូចអាគេហៅស្អីផ្គត់ផ្គង់ Amazon អនឡាញដូចនៅអាមេរិកចឹងណាឥឡូវបិទស្ញហើយដោយសារតែ drone ទម្លាក់ឆេះខ្ទេចខ្ទីអស់ហើយឥឡូវគឺបញ្ហាប្រេងក៏ឡើងថ្លៃបញ្ហាផ្គត់ផ្គង់បញ្ហាចរាចរណ៍ទំនិញបញ្ហាសន្តិសុខបញ្ហាប្រជាពលរដ្ឋថ្នាក់ជាមួយមេដឹកនាំ Vladimir Putin សមអាណាគាត់យកទទួលតាមកម្មគាត់ចោះខ្ញុំសុំទោសខ្ញុំមិនចង់ឲ្យមានការសម្លាប់មនុស្សតទៅទៀតទេក៏ប៉ុន្តែអំពើអយុត្តិធម៌ដែលរុស្ស៊ីធ្វើនៅអ៊ុយក្រែននេះណាអ៊ុយក្រែនធ្វើនេះគ្រាន់តែទឹកមួយដំណក់នៅក្នុងមហាសាគរដ៏ខ្លោចផ្សាដែលរុស្ស៊ីធ្វើបាបអ៊ុយក្រែនយូរហើយបាទហើយរុស្ស៊ីក៏អស់មានកាឡាអីលោតដែរមានតែបរមាណូហ្នឹងដាក់មកដាក់បរមាណូតែមកគ្រាប់មករុស្ស៊ីហ្នឹងក៏លលាយខ្សលលែងមានឈ្មោះរុស្ស៊ីនៅលើលោកដែរដូច្នេះបើរុស្ស៊ីចេះបាញ់បរមាណូក៏បាញ់យូរហើយតែវាអត់ទៅរួច